ចឹងបើសិនជាបងប្អូនជួប page ដែលមានអ្នក like ជាបរទេសច្រើនចឹងមិនបាច់ទិញទេបាទនាំទៅខាតទេយើងរក fan ក្នុងស្រុកវិញល្អជាងបាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ How Khmer YouTube Channel បាទចឹងយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងកន្លឹះមុននឹងទិញ Facebook page ហ្នឹងតើយើងត្រូវមើលអ្វីខ្លះបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនម្ដងទៀតគឺខ្ញុំអត់និយាយអំពី page Blue Verify ទេគឺខ្ញុំនិយាយតែ page ធម្មតាប៉ុណ្ណោះបាទអញ្ចឹងវីដេអូនេះគឺជាវីដេអូទី3ហើយដែលខ្ញុំមកចែកចម្លែកពីកន្លឹះមុននឹងទិញ Facebook page ហ្នឹងតើយើងត្រូវមើលអ្វីខ្លះបាទដោយវីដេអូទី1នេះគឺខ្ញុំបានចែករំលែកបងប្អូនតាក់ទងទៅនឹងការមើលនៅប្រវត្តិ page បាទអញ្ចឹងមុននឹងទិញ Facebook page យើងគួរតែមើលប្រវត្តិនៅ page ហ្នឹងដែរដែលយើងអាចចូលទៅមើលនៅក្នុង page transparency បាទហើយវីដេអូទី2ខ្ញុំបានចែករំលែកបងប្អូនតាក់ទងទៅនឹងការមើលនៅគុណភាព page បាទអញ្ចឹងមុននឹងទិញ Facebook page ជំហានបន្ទាប់នោះគឺយើងត្រូវមើលគុណភាព page បងប្អូនអាចចូលមកក្នុង page បន្ទាប់មកទៀតបងប្អូនមើលខាងឆ្វេងបងប្អូនអាចចុចទៅនឹងឃើញនៅគុណភាព page ហ្នឹងហើយបាទហើយសម្រាប់វីដេអូនេះដែលខ្ញុំកំពុងតែនិយាយនេះគឺជាវីដេអូទី3ដែលខ្ញុំនឹងមកចែករំលែកតាក់ទងទៅនឹង audience page បងប្អូនបាទ audience page ហ្នឹងគឺសំដៅលើ fan like page ហ្នឹងបងប្អូនបាទអញ្ចឹងមុននឹងទិញ Facebook page ហ្នឹងបងប្អូនគួរតែលម្អិតទៅលើអ្នក like page ហ្នឹងផងបាទហើយពេលដែលបងប្អូនចរចាទិញពីអ្នកលក់ហ្នឹងបងប្អូនតែងតែចង់បានប្រហែល k like អញ្ចឹងទៅប៉ុន្តែបងប្អូនមិនដែលចាប់អារម្មណ៍ទៅលើភាគរយថាអ្នក like page ហ្នឹងមានប្រហែលភាគរយជាមនុស្សប្រុសមានប្រហែលភាគរយជាមនុស្សស្រីហើយអ្នក like page ហ្នឹងនៅក្នុងតំបន់ណានៅក្នុងប្រទេសណាទេបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅលម្អិតទាំងអស់គ្នាបាទអញ្ចឹងដើម្បីចូលលម្អិតទៅដល់ fan page ហ្នឹងយើងចូលទៅក្នុង insight បងប្អូនបាទនៅខាងឆ្វេងហ្នឹងបងប្អូនឃើញហើយចុចមកកន្លែងហ្នឹង insight បន្ទាប់មកទៀតបងប្អូនទៅរកពាក្យថា people បាទបងប្អូនចុចមកបាទឥឡូវយើងមកដល់គោលដៅដែលយើងចង់ឃើញហ្នឹងបងប្អូនបាទអញ្ចឹងនេះគឺជា fan like page ហ្នឹងបងប្អូនបាទមនុស្សស្រី like តែ 26% ទេតែមនុស្សប្រុសមានដល់ទៅ 74% ហើយភាគរយហ្នឹងក៏បែងចែកទៅតាមក្រុមនៃអាយុនិងភេទហ្នឹងទៅទៀតបងប្អូនអញ្ចឹងបងប្អូនឃើញហើយក្រុមអាយុពី18ទៅ24ឆ្នាំហ្នឹងគឺ like page ហ្នឹងច្រើនជាងគេអញ្ចឹងតាមរយៈតួលេខហ្នឹងបងប្អូនប្រកាសជាថ្លឹងថ្លែងបានហើយថាតើ page ហ្នឹងត្រូវជាមួយអាជីវកម្មរបស់បងប្អូនអត់បាទព្រោះថាអ្នក like ហ្នឹងជាមនុស្សប្រុសច្រើនអញ្ចឹងបើសិនជាបងប្អូននារីដែលគាត់លក់អនឡាញផលិតផលស្រីណាអញ្ចឹងទិញ page ប្រភេទហ្នឹងទៅប្រហែលជាអត់សូវត្រូវគោលដៅរបស់គាត់ប្រហែលទេបាទព្រោះថា page នេះប្រហែលជាត្រូវគោលដៅមនុស្សប្រុសច្រើនជាងបាទហើយតាក់ទងទៅនឹង follower ក៏អញ្ចឹងដែរក៏មានភាគរយបែងចែកទៅតាមអាយុនិងភេទនឹងដូចគ្នាបាទអ្នក follower ហ្នឹងគឺគាត់អត់ like page យើងទេគ្រាន់តែគាត់ចុច follow គាត់តាមដាន page យើងណាហើយតាក់ទងនឹង reach ហ្នឹងក៏ដូចគ្នាហើយ engagement ក៏ដូចគ្នា engage ហ្នឹងគឺសំដៅលើអ្នកដែលមានសកម្មភាពចុច comment like share click បាទសកម្មភាពផ្សេងៗមកលើ page របស់យើងបាទហើយក៏បែងចែកទៅតាមភាគរយអាយុនិងភេទហ្នឹងដូចគ្នាបាទហើយចំណុចមួយទៀតគឺចំណុចនេះសំខាន់មែនតើបងប្អូនបើសិនជា page ហ្នឹងមាន fan like ពីបរទេសមកច្រើនពេកណាអញ្ចឹងpage ហ្នឹងបងប្អូនមិនបាច់ទិញទេព្រោះថាយើងលក់ផលិតផលក្នុងស្រុកយើងបាទហើយបើសិនជាមាន fan ពីបរទេសមកច្រើន like page យើងហ្នឹងពេលដែលផុសទៅហ្នឹងក៏គេអត់ចាប់អារម្មណ៍ដែរបាទអញ្ចឹងមានន័យថាបើសិនជា fan like ពីបរទេសមកច្រើនហ្នឹងវាគ្រាន់តែជាតួលេខទេបាទហើយ fan like ពីបរទេសមកច្រើនហ្នឹងខ្ញុំធ្លាប់ឃើញអ្នកដែលគាត់ផុស power editor ណាគាត់ផុស power editor ទៅហើយវីដេអូរបស់គាត់មានចំណាប់អារម្មណ៍ពីបរទេសអញ្ចឹងទៅអញ្ចឹងមានន័យថាការផុសរបស់គាត់ហ្នឹងវាមានចំណាប់អារម្មណ៍ពីអ្នកលេងនៅបរទេសអញ្ចឹងគេមក like page របស់យើងអញ្ចឹងបើសិនជាបងប្អូនជួប page ដែលមានអ្នក like ជាបរទេសច្រើនអញ្ចឹងមិនបាច់ទិញទេបាទនាំទៅខាតទេយើងរក fan ក្នុងស្រុកវិញល្អជាងបាទអញ្ចឹងសូមបញ្ជាក់បងប្អូនម្ដងទៀតបាទpage នេះគឺមនុស្សស្រី like តិចជាងមនុស្សប្រុសអញ្ចឹងវាប្រកាសជាត្រូវជាមួយបងប្អូនដែលលក់ផលិតផលតាក់ទងនឹងមនុស្សប្រុសហើយបាទអញ្ចឹងខ្ញុំគិតថាខ្ញុំចែករំលែកមានតែប៉ុណ្្នឹងទេបងប្អូនហើយបើសិនជាបងប្អូនពេញចិត្តវីដេអូហ្នឹងជួយ like មួយផងហើយបើសិនជាចង់បានកន្លឹះតិចក៏ដូចជាមេរៀនបទពិសោធន៍ផ្សេងនៅពេលក្រោយទៀតនោះសូមបងប្អូនជួយ subscribe channel YouTube How Khmer ម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា